សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតខ្ញុំបាទឈ្មោះLauren ឡើយនេះខ្ញុំកំពុងនៅទីក្រុងហូជីមិញព្រោះតែមកដល់ថ្ងៃមិញដែរហ្នឹងឥឡូវហ្នឹងអត់ដឹងដើរទៅណាជិះដើរទៅដើរមកដើរទៅដើរមកដើរតាមម៉ោង6ជាងនឹងចក់ជើងអីនៅណែមិនទាន់ឆ្លងចាំតែនិយាយទៅមនុស្សច្រើនហ្មង Hello Hello និយាយទៅស្អែកនឹងខ្ញុំចេញពីនេះទៅដាណាងប្រហែលជាម៉ោង 2:50 ត្រូវ fly ដល់នោះប្រហែលជាម៉ោង 4 និយាយទៅកុំម្ដងរបស់ខ្ញុំក៏ប៉ះមកឆ្លងឆ្នាំនៅដាណាងមិនមែនមកហូជីមិញគាត់តែនេះចូលមកមានការនៅហូជីមិញមួយថ្ងៃហ្នឹងដល់ពេលអញ្ចឹងទៅត្រូវគេនៅនេះមកយប់អញ្ចឹងស្អែកបានពួកខ្ញុំទៅដាណាង君の虜になってしまえばきっとこの夏は充実するのもっともう戻れなくたって忘れលើនេះខ្ញុំបានមកដល់ពលានយន្តហោះហើយលើនេះដល់ដាណាងហើយដាណាងកំពុងធ្វើដំណើរទៅកន្លែងគេងដើម្បីបានមុជទឹកមិនអីហើយបានញ៉ាំអីបាទអីគួយលើបាលីហេឡូអស់កម្លាំងទេយល់ថាទៅណាក៏មិនដែរថាបានចេះស្រួលខ្លួនណាអេ few moments later អូខេស្ដីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងនៅកន្លែងនៅវត្តសមុទ្រនៅដាណាងនេះទៅសមុទ្រនេះគឺអលោកវាធំធំខ្លាំងបងខំជាងនៅនៅប្រទេសយើងទៀតអត់ស្អីមានខ្យល់ទេប៉ុន្តែអាឡុកគឺធំសាហាវគាត់កំពុងដើរថតមើលទេសភាពហេឡូហេឡូល្ងាចបាត់ហើយព្រោះខ្ញុំមកដល់យប់រៀងយប់ហើយឥឡូវអញ្ចឹងអត់សូវឃើញមានពលិរដល់ស្អែងស្អែកផ្កឡើងតែស្អែកផ្កឡើងហើយយើងត្រូវធ្វើបាត់ណាហៀលតែកន្លែងភ្នំបាត់ដៃឬកន្លែងមានបាត់ដៃធំមួយហ្នឹងហើយនេះដូចនិយាយទៅនេះគឺវាស្អាតហ្មង2 hours later គេទីញ៉ាំគ្រឿងសមុទ្រឲ្យញ៉ាំគ្រឿងសមុទ្រឲ្យចំបាច់ធัวមួយលេងលេងI'm not the one who's running out of time.